បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំមានវីដេអូមួយដែលចង់បង្រៀនជាភាសាចិនបាទអញ្ចឹងគឺវីដេអូនេះគឺខ្ញុំធ្វើជាលើកដំបូងទេបាទបើសិនណាមានពុកម៉ែបងប្អូនណាគាត់ចង់ស្ដាប់ហើយគាត់ចង់រៀនគាត់អាច comment ហើយជួយ subscribe ហើយនឹង like នៅវីដេអូនេះបើសិនណាមានគឺខ្ញុំនឹងឈប់ធ្វើវីដេអូបង្រៀនភាសាចិនបាទភាសាចិននេះគឺខ្ញុំធ្វើជាវីដេអូលើកទី1ហើយបើសិនមានកំហុសខុសឆ្គងអីដោយអចេតនាសូមខន្តីអភ័យទោសបងប្អូនបាទហើយថ្ងៃនេះគឺខ្ញុំសូមបង្ហាញអំពីរបៀបផ្កាបាទឈ្មោះផ្កានេះជាភាសាចិនហើយនិងភាសាខ្មែរហើយមានរូបភាពផងដែរបាទហើយក្នុងរូបភាពនេះដែរគឺបានមកពីសាលាមជ្ឈមណ្ឌលភាសាមេនដារីនបាទខ្ញុំបានដោនពីក្នុង Facebook របស់គាត់ហើយខ្ញុំបានយកមកធ្វើជាវីដេអូតែម្ដងព្រោះវាងាយស្រួលបាទអញ្ចឹងពាក្យថាផ្កាគឺមានន័យថាហွာហ៊ុយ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 នឹងគឺផ្កាបាទនេះគឺផ្ការំដួលផ្ការំដួលចិនពាក្យអានថាឡុងទូហွာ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 នឹងការរំដួលហើយមួយទៀតផ្កាចំបៃផ្កាចំបៃភាសាចិនអានថាជីតាន់ហွာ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 ហើយបន្តមកទៀតគឺផ្កាចំប៉ាផ្កាចំប៉ាប៉ៃឡានហွာប៉ៃឡានហွာបាយឡានហោះហើយបន្តមកទៀតគឺផ្កាម្លិះផ្កាម្លិះម៉ូលីហွာម៉ូលីហွာម៉ូនឹងគឺសំឡេងទី4លីនឹងគឺសំឡេងទី4ហើយហွာនឹងគឺសំឡេងទី1ម៉ូលីហွာម៉ូលីហွာផ្កាម្លិះហើយបន្តទៀតគឺផ្កាជើងគោអៀងធីជាហွာអៀងធីជាហွာអៀងធីជាហွာហើយបន្តមកទៀតគឺផ្កាម្លិះរួតផ្កាម្លិះរួតហើយផ្កាម្លិះរួតនេះគឺភាសាចិនអានថាហ៊ូធូម៉ូលីហွာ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 ហើយផ្កាម៉ោង10ផ្កាម៉ោង10នឹងគឺផ្កាដែលពេលព្រឹកម៉ោង10គឺរីចម៉ោង9ម៉ោង10គឺរីចហើយអញ្ចឹងភាសាចិនអានថាប៉ាន់ជឺលៀនហွာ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 បាទបន្តមកទៀតគឺផ្កាដកខ្ទឹមផ្កាដកខឹមឡុងឈាន់ហွာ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 ហើយផ្កាបន្តទៀតគឺផ្កាលឿងរាជផ្ការាជគេហៅផ្ការាជផ្កាដែរដោះភាច្រើនគេដាំនៅតាមផ្លូវផ្កាហ្នឹងឡាឆាងហွာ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 ហើយផ្កាបន្តទៀតគឺផ្កាអរៈផ្ការៈបើខ្មែរយើងហៅផ្ការៈ
រូបរាងផ្កានឹងដូចមិនដែលសើឃើញដែរផ្កានឹងប្រហែលជាផ្កាកម្រដែរនៀវចៅកွာហွာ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 បាទហើយប៉ានេះខ្ញុំសូមបញ្ចប់នៅវីដេអូដែលរៀបពីផ្កាប៉ានេះហើយបើសិនបងប្អូនចូលចិត្តសូមជួយ comment ហើយនឹង like ម្នាក់មួយផងហើយនឹងជួយចុច subscribe នៅ channel របស់ខ្ញុំផងខ្ញុំនឹងធ្វើវីដេអូបង្រៀនភាសាចិនបន្តបន្តទៀតបើសិនពុកម៉ែបងប្អូនចង់បានបើសិនមានកំហុសខុសឆ្គងដោយអចេតនាណាមួយសូមខន្តីអភ័យទោសដល់អ្នកគ្នាបាទនៅពេលនេះខ្ញុំសូមអរគុណនិងសូមជម្រាបលា